ចាប់និយាយខាងនេះបាទជំរាបសួរទៀតណាបាទលើកដៃទាំងអស់គ្នាឡើងទៀតណាជឿកុំឲ្យទេវតាខ្ញុំថោកពីនឹងឲ្យប្រទេសជឿមួយថ្ងៃស្អត់មានណាចង់លើកដៃនឹងឲ្យអូបាទប្រទេសទេវតាថ្លៃបាត់ទៅនឹងឲ្យអរគុណណាស់បន្ទាប់អំពីគ្រូអាចារ្យគាត់បានធ្វើពិធីជូនជូនដូចសម្រងទៅដល់សកលទីវិរិយដែលជាស្ដេចទេវតាឥឡូវនេះដល់ទូនាទីខ្ញុំបាទតាំងនាមខ្លួនឯងជាប្រឡងតាំងទេវតាបបថ្ងៃខែរកាទី13ព្រះពុទ្ធសាម្ដងព្រះរូបផល្លាមហាសម្បត្តិឋានកដាលលោកថ្ងៃនេះដូចជារស័ព្ទប្រសើរក្នុងព្រះរាជហឫទ័យម្ដងថានៅឋានកដាលមានហេតុការអ្វីកើតឡើងទេបាទអញ្ចឹងអាត្មាខ្ញុំជាទេវតាកំឡោះនៅតែឯងមិនកើតគិតកោះហើយនឹងទេវតាកំមដើម្បីមកកែគ្នាមកសុំចិត្តរណសួស្តីអើប្រពៃទឹកលោកមេបាមានរិទ្ធមានតែជាណាស្តីអើប្រពៃទឹកលោកមេបាមានរិទ្ធមានតែជាខ្ញុំបាទលើកដៃព្រឹកសំពះចរណកុលព្រះពុទ្ធសាសនាប្រកបប្រកាសដាស់ផ្អើលប្រអិនតកោទេវលឆកម្មាប្រកបប្រកាសដាស់ផ្អើលប្រអិនទៅប្រកោទេវិនឆកម្មាព្រះអង្គកោសីស្ដេចទេវតាកតនៅឋានណានាឋានជាលៃថ្ងៃនឹងជាថ្ងៃអធិគុណអធិមបើអង្គអនុព្រមទៅប្រពួកទេវតាទៅអីគូជំរាបរនាងរូបបងផ្សំទៅការជំនុំអមមម្ដងផ្សោប្រាជ្ញាបាទថ្ងៃនេះដឹងអត់អត់ដឹងផងលើកជំរាបសួរបងនៅមិននៅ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 ជំរាបសួរម្ដងជំរាបសួរម្ចាស់បងអេល្អហើយល្អហើយអត្តដោមានខោសាក់ក្នុងខោមានពលាទៅចិត្តសាក់ក្នុងខោស្វាក់លោកស្វាក់ឯកអញ្ចឹងហ៎សម័យទាំងអាមានចូលជើងខោទេវតាមានពលាទាំងអស់អញ្ចឹងបងហ៎ចាហើយម្ចាស់បងប្រកបប្រកាសហើយម្ចាស់អងមានពលាទេការអីអត់ដឹងទេអត់ដឹងទេអឺអត់ដឹងមែនចាហើយពីអង្គមិនអីដឹងអត់មិនទេបងអឺបើអញក៏ទូស្គាល់ហើយប្រពួកទេវតាមកស្ទុំពេញខាងនេះចាមកអស់ហើយទេវតាកំងទេវតាកំឡោះចង់កោះដើមកោះមកខ្មៅពេញសាលប្រជុំចាម្ចាស់បងគាត់មានព្រះបន្ទូលជួយប្រពួកទេវតាគ្រប់អង្គនឹងអត់មានទេវតាណាដឹងទេចាមានតែបងទេមានបងឯងដឹងបងខ្ញុំទុំស្គាល់មកឯនឹងមានកិច្ចការអីចាខ្ញុំថាសូមជំរាបទងរីកាប៉ានប៉ានទុំស្គាល់មកឯនឹងដើម្បីជុំទៅពួកទេវតាបើកលុយប្រាក់ខែគេចាយលុយចាម្ចាស់បងបាទមហោទឹកហូបទឹកនឹកឃើញចែកចានឹកឃើញចែកបាទណាអូនឯងដឹងអត់ថ្ងៃនេះជាថ្ងៃមានជោគថ្ងៃមានជ័យសេរីមង្គលទៅសុខខាមហាប្រសើរចាម្ចាស់បងលោកផល្លាមហាសម្បត្តិនៅត្រៃមាសក្រពះដើម្បីហោះយកទៅកាត់កោគេតាគេទៅ
បំពេញព្រៃទួស្ដីជ័យអ្នកគោលកូនលោកក្នុងពេលហ្នឹងចាម្ចាស់ចាំហើយបានបោះហៅឯងមកជុំទៅឲ្យបានជាគ្នាបានជាគ្នាហ្នឹងហើយយថាដើរមាន3ស្ដីឲ្យមាន4ណ៎អូនចាម្ចាស់បងបាទបើអញ្ចឹងយើងមិនដឹងថាផ្ទះលោកនៅកន្លែងណាអូនមកឈរខាងនេះមិនចាបងហ្នឹងហើយឈរតំណងយកងគ្នាមិនបានខាងនេះចំខាងណាអត់ចំបាទអូនឯងព្រំខ្លៃនៅឈរខាងព្រំវែងអើបងព្រំវែងទៅឈរខាងព្រំខ្លៃអញ្ចឹងហ្នឹងបាទនៅមកយើងចែកគ្នាបើកនៅណាចាចាបងយើងបើកទឹកចាក់ថាមើលទៅខាងកណ្ដាលតើផ្ទះលោកនៅម្ដងណាយើងចុះទៅឲ្យដឹងតែម្ដងចាចាបងអូនឯងបើកខាងភូមិវែងអែរបងបើកខាងភូមិខ្លីចាអត់កង់ទេអត់កង់ទេចាបណ្ដឹងយើងចែកគ្នាដាច់ទេណារំលឹកនឹកគុណដល់សកលទេវរាជស្ដេចទេវតាបើកព្រះមេកាណាឲ្យឃើញកូនកលាស់កូនកំមរៀបព្រះហនៅគោលការដូចតែដីប្រាថ្នាគាត់តបើកភ្លើងភ្លាមមកភ្លើងទៅឃើញហើយបងខាងបងឯងម៉ែអ្នកខាងអូនខាងនេះ3 3ខាងបង3គូកដាបាទ2ចាអូនឯងមើលអានទឹកទី1ខាងហ្នឹងហើយហងសើចោអីគួយចេះតែ3រងទឹកក្បិនព្រោះហេតុអស់មិនបានលហេតុនឹងឲ្យចិត្តល្អចិត្តតលៀងចិត្តតលៀងមែនបាទកូនគឺអ្នកចិត្តណាចិត្តតលៀងចិត្តល្អបាទរួចតែអ្នកចេះអ្នកដឹងហ្នឹងទូទូណាទូទូណាដែលខូចចិត្តតដោះនិយាយដែរអាល្អពួកគេនៅពេញអស់ហើយអញ្ចឹងហ៎ផនប្រវត្តិនារីត្រូវខេមរៈស្រីមុនព្រឹកបាត់នៅអស់ហើយចាអញ្ចឹង3អ្នកនឹងអត់ទាន់មានទូទូនៅនៅអាខូចចិត្តណាខូចចិត្តស្អាតស្អាតអូនឯងមើលល្អល្អណាស់នាងទី1និងនាងទី3ចានឹងឲ្យសាច់គាត់ដល់ហើយហើយទៅអញ្ចឹងសាច់ដល់ទៅបងអត់ទាន់អីអញ្ចឹងអស់នៅអាទី2ក្ដៀបមិនតែគេថារៀនចាំចាំហេស្គមពេកថាចោលបាក់ដួលអូស្មៀននេះតែលោកណាត់គេរបាត់ប្ដីຕົកជាងនឹកពោអូពោកើតតែមានដូចអ្នកអូនឯងបានទេវតាបងហូចពោពោពីបងហូចដែរអូនឯងបងសង្កេតមើលពីឋានលើមកចាអត់មានធ្វើអីទេអង្គុយគេតែកញ្ចក់ដៃតែតែអីគេឡើងលបក់ត្រាំអើយតែតែអីដឹកនាងរៀនខាងកុំព្យូទ័រអញ្ចឹងហ៎ហូចដល់ពេលថ្ងៃនេះគេយកមកបកតកកូនកំមអត់មានណាកុំព្យូទ័រអូអត់មានទឹកមករៀនដៃទៅឲ្យខ្លួនទៅហ្នឹងហើយនេះកាយទី1បាទហូចតែនាងបាក់ទឹកដោះនេះរៀនតនេះនាងតហូចតែនាងទី3អ្នកនាងមាសអ្នកនាងមាសបាទហូចកដាលនេះអូនឯងដឹងណាគេអត់អ្នកណាតបងនេះហើយជាបញ្ញតិកកល្យាណីស្រីគុលះអូបាទអូនមើលពីចៅនាងដូចជាចិត្តបរិបដូចផ្លាត់ខ្មិចដូចជាក្រៃចាម្ចាស់ល្អមើលល្អចំទទួលព្រៃចាមើលចុះសាច់នាងឲ្យសផ្លឹងសមោតវាវិញអត់គួរញ៉ាំមិនចាំបងអលងស្បែកអូអលងពេកណោះពីពីមុនមកនឹងមិនអីគេញ៉ាំលេអស់ប្រហែលខ្លោហើយទេម៉ៃលឹងណាប្រលេទេបាទមើលពីណាប្រពន្ធខ្ញុំហ្នឹងហើយហូបលោកបាយលេដហូបអើហូបមួយថ្ងៃដេកថាព្រាឥឡូវមិនចេះសអីមានអីតតាឥឡូវសអីសចានប្រគុណបតោបងទៅបកឆាក់លៀបប្រពន្ធខ្ញុំខ្មៅឲ្យដែរលេគេលៀបឯងគេហូបហូបហ្នឹងហើយនឹងបើថាអត់ដល់ពីបច្ចេកទេសទៅគេបាទចាបាទនៅថ្ងៃខាងនេះយើងឃើញណោណាចាប្រចាំបងខាងអូនឯងចាយើងប្រាប់ទៅឲ្យបងប្រាប់ធ្វើឲ្យដឹងបណ្ឌិតសិក្សាបណ្ឌិតទេចាបងបណ្ឌិតជ័យចាបណ្ឌិតជ័យបាទហូចបណ្ឌិតទី2អូនឯងទៅធ្វើអីអត់ធ្វើអីបងបណ្ឌិតមានបណ្ឌិតមានណាលោកប្រុសទី3បណ្ឌិតបានអូចាបណ្ឌិតនៅថ្ងៃសិក្សាអ្នកបុកអ្នកតហែហោមក៏ដល់សកលគុណកម្ពុជាចាប្រចាំបងបាទ
លេងសំចោះឋានការអំចោះខំប្រោតអីរោតណាខំហោះខំហាតែអ្នកខ្មៃវាមិនស្គាល់ចំទៅខាងណាយរងដល់ពេញត្រៃជូនណាមេអាយើងបដាដើរបដាដូចជាដល់ហែដល់ហើយហ្នឹងហើយអូដល់ហើយអូនណាចាអូនឯងមើលទៅខាងមុខណាខាងមុខបាទខ្លោងធឿជិះនេះជិះប្រាក់ចាតំណាងថាដល់ហើយព្រោះមកគ្រូមកឆ្លាម50បាតចាមកចាបងហ្នឹងហើយឥឡូវអូយើងកុយគុណមកក្នុងរោងជ័យវិញអូនណាចាអូនមើលចាស់អូនៅខាងនេះលោកពិបាកអូបឯងណាពិបាកចាជម្រាបជូនអាកំលោកជំទាវថ្ងៃនេះអូនឯងដឹងមិនទេមិនទេបងលោកជំទាវទៅអាកំអូចិត្តគាត់ល្អណាស់គាត់តែគាត់ទៅលឿនដែរចឹងយើងមើលដៃសាផ្ទះគាត់ឲ្យយកទៅតិចទៀតបានអាំងតៅម្នាក់ដូចហ្នឹងតែយើងយកទៅបរិទ្ធផងមិនបងខ្លាចចាំអាហារជំនួសព្រោះតែទៅទៀតមានបានណាយណីដល់ពេលចូលទៅក្នុងបន្ទប់ទឹកវែកដូច200អូយដល់ពេលចឹងទេវតាខ្លាចប៉ាចឹងទៀតតែឡៅអ៊ីឡៅអ៊ីតែជំនឿបាទរួចនេះគេគេជំនឿចាំរួចអើហួរគេជំនឿខ្លួនគេជំនឿតែចិត្តថាឲ្យគាត់ណែអូនណាអូនៅនោះហ្នឹងណាណាបងនេះចិនដែរស្គាល់ឆានមកដែរបងប្អូនទេវតាហ្នឹងហើយហ្នឹងហើយខាងនេះចិនដែរអូនចិនចឹងហ៎បាទស្គាល់គាត់ទៅនេះហើយអាមួយអត់ទៅប្រឡាយទឹកចិត្តថាគាត់អាមួយអាមួយទៅជន់បានណាព្រិនអូយលោកអាលោកអាចិត្តបួនចាក់បីហើយព្រិនណែតែនិយាយទៅទៅឡើយអូគេបាត់បានហើយលបៃទៀតគួរទៅហានគេមកឲ្យគេឯងទៅធ្វើម៉ោងយប់ម៉ោងថ្ងៃច្រឡំភ្លេចខ្លួនហើយសំពើទៀតណាហ្នឹងហើយអូនមើលចាស់ភឿនៅបាទៅធំមកចាស់ចាណាបងចាហ្នឹងហើយព្រោះយើងគួយឲ្យរហងនៅណាចាហាក់ទៅដូចជារងចាំនៅបាយថ្ងៃត្រង់មកពេលទៀតអញ្ចឹងគប់អើថាលោកសេបាលោកជំទាវអាដាំគាត់មិនស្ដាយស្នោះទេចាបងហ្នឹងហើយបបោធ្វើព្រឹកគាត់មានតែទួលទឹកពីទឹកក្រូចផ្លែឈើទឹកទឹកមានតែក្មេមានហ្នឹងហើយតើលោកថ្ងៃត្រង់ហ្នឹងក៏គាត់មិនខ្លាចចំណាយដែរនឹងហើយមានបាយមានអីសឡហ្នឹងទទួលភៀវផាលោកចាចាស់គាត់ហ្នឹងមានឋានៈជាអីដែរឋានៈជាលោកជ័យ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 តួនាទីគាត់ជាអីនេះតួនាទីអីបងកំដោអ្នកអ្នកអ្នកចាំយកសឡអ្នកហេចាំយកសឡមែនអីអរទេជាអីអ្នកកំដោអ្នកកំដោអ្នកកំដោអង្គរៈអង្គរៈធ្វើម៉េចជាអង្គរៈចឹងមានតែភ្លើងមានយកមកហ៎អត់យកមកអឺអត់យកមកហ៎ព្រោះទឹកកដាលទឹកទៅកូនចៅគេទេកដាលវិញកដាលមេអើមេដាក់ភ្លើងមកហើយអូមេនឹងដាក់ភ្លើងមកអ្ហ៎យកមកអត់ទេអត់ដែរមើលសួរទី3វិញតោះមើល3វិញនៅសួរណាគេមើលឥឡូវបីណាមានណាឥឡូវកដាលមេឡើងមកចឹងទេហើយមេឡើងមកមុនទេមេឡើងមកមុនកដាលមេឡើងមកមុនបាទចាជំរាបសួរអាយដំលោកជំទាវផងចានិយាយផងអាយដំមើលចឹងតែជំរាបសួរអាយដំលោកជំទាវនិយាយចឹងណាចាជំរាបសួរលោកអ៊ំលោកពូអ្នកមីងជំរាបសួរនេះចឹងតែជំរាបសួរអាយអានអាយមកអ៊ំពូមីងចាកាមេរ៉ាផងជំរាបសួរហ្នឹងក៏ខំប្រកាសយករូបភាពថតព័ត៌មានចាប្រាប់ពួកគាត់ទៅថាខ្ញុំហ្នឹងឯងអ្នកខ្លាហានបា
ហ៎មកហើយខ្លាំងណាស់មែនលោកចាឲ្យខ្ញុំធ្វើអីបើខ្ញុំប្រាប់ចេះធ្វើដែរហ៎អត់ចេះធម្មតាតែលោកបតាចេញមកថ្ងៃនេះគឺចេះរងអស់នោះតែបន្តិចទៅនិយាយអត់ចេះមែនចាឥឡូវលោកគ្រូភ្លេងណាសូមអាយ៉ៃមកឃ្លៀមកឲ្យអ្នកខាងហាងគាត់ជឿមិនតែចេះណាឥឡូវណាតែហៅមកអត់ហៅអត់បានអង្គុយទៅវិញបងចេះណាអូកោតតែដល់ក្បាលមីក្រូហ្មងដឹងតែចេះច្រៀងហ្នឹងដល់បាច់ចាំពីដឹងដៃឡើងឲ្យក្បាលមីក្រូអញហើយលោកគ្រូសុំអាយ៉ៃមកបាត់មកបាទចាយឈៀនមកណាហ៎ហ៎ណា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 អូចាំណាបាទណាណាហ៎តែចេះច្រៀងណាចេះបាត់អីបាត់ចេះច្រៀងយ៉ាងនោះចេះច្រៀងខាងណាចេះអត់ចេះបាត់ច្រៀងខាងណាចេះនេះអាតែ3នាក់ចេះចែកគ្នារស៊ីបានទៅចេះចែកគ្នារស៊ីហ្មងចាអឺលោកហើយលោកហើយយកមកណាបង22ងាប់ទៅ22កំពស់មកណា83ងាប់ទៅចំណងមកយក80ក្នុងកំពស់ដល់លើមេបាត់អីអោះបងចេះជាយ៉ាងហ៎ជំនាញអូតាឥឡូវតាមកយាយឲ្យអ្នកជំនាញជាងបបមកហ៎ហួងហួងអូតាតាមកតាមកអស់ហ៎បាទចាឡាប់ទៅទីពេលអូឡាប់មកមកទៀតទៅទៀតយ៉ាហ៎នេះមកជំនាញជំនាញណាចាចូលអត់ចេះចូលមានងោយអើយមានអោមានងោយអើយមានអត់ទេអត់ទេអោមានអើយអើយមានដូចគាត់ថាអញ្ចឹងហ៎ហ្នឹងមិនណាគាត់មិនជឿថាដូចគាត់ថាណាអត់ជឿទេណាជឿទេណាអោមានអើយអើយមានអើយមានអើយអើយមានហ៎អត់ជឿអីគាត់មកឡើយទៅធ្វើអូខេហ៎ហើយខ្ញុំប៉ះកន្លែងណាប៉ះខ្ញុំកន្លែងនឹងវិញអត់តអូខេបងធ្វើតាស្អីឲ្យចាអើហើយតាកន្លែងនឹងមានអីគេក្តោបបាទចាប់ដើមបើលើចាប់ដើមមានអូនប៉ះមុនឲ្យឲ្យទឹកខាងស្រីប៉ះមុនអញ្ចឹងចាបាទមើលដើមទៀតមែនបើមើលទៀតវិញតែម្ដងទៀតណាអាដឹកដឹកដឹកអាក្ដោបដឹកទៅទៅអាចាខាខាទៅបាទប្រកបវាឲ្យទេវតាប៉ែសកិតមកឲ្យវាក្តោបប៉ះអត់ទៅនឹងនឹងអាកមោបងទៅហៀនប៉ះមិនទេខ្លះហាមែនគេថាអត់ទៅនឹងនឹងអេចិត្តដល់ពងមូលហ្នឹងហេតាដៃនរណាហ្នឹងគេគេតែទៅនឹងនឹងអាកតោណណងអាអាបានអាបានបាទទៅអាខ្លាចហើយឆ្នាំអត់អីទេគេឲ្យប៉ះទៅទេវតាទៅផ្សាយផ្សាយតែរត់តែប៉ាយទេហើយបាទជំរាបសួរទៅណាកន្លែងនឹងមានអង្ការសិទ្ធិនារីអត់តោះហ่าតោះតោះហើយទៅប៉ះទៅណាមិញអត់ទៅណាណាណាអឺអត់ទៅណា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 
ចិត្តណែណែណែឡៃណាចាបងនារីចាបងថ្ងៃកំអាងតែយើងមានសិទ្ធអាចបាសនាពេញមកទួខ្លួនប្រុសបានតែប្រុសប្រុសអភិនទេចាចាទៀនកេសរថ្ងៃនេះបានបាសនាអីស្អីមកប្រទៀនត្រូវមកព្រៃប្រសាអ្នកតាវងយ៉ាចាញ់ហើយយ៉ាទៅយ៉ាទៅមកដល់កាបងយ៉ាយ៉ាយ៉ាទៅចាំមកទៅធូរៀងវាយពួងវាយអីមកយ៉ាតែទីអត់មានចំណៃស៊ីរៀបស្គរខ្លាចគេអត់ដឹងយ៉ាមកដល់ទៀតហ៎ហើយចែកទៅដល់ទៀតមកយ៉ាយ៉ាអាប់ទឹកឯងចែកខ្លាចមកឡើយ៉ាអីបើលើកតែឡងចឹងបងប្អូនអត់ទឹកឯងចង់រើកកោដែលស្ទុះពីនេះសិល្បៈចែកជូនមកភ្ញៀវគិតប្រយោជន៍លោកមេបាគាត់ទៅសុបាយណាចាអញ្ចឹងយើងមិនភ្លេចទេចាសូមអរមកថាទៅវិញចាតែនេះបើទុកសិនភ្ញៀវអត់បានទេចាបងអញ្ចឹងធ្វើឲ្យអត្តទៅសុំផ្សេងអានេះយើងរបបពីរនាក់អញ្ចឹងថ្មីមកឲ្យលោកអត្តទៅសុំលោកជំទាវយកខ្លួនឯងអូអញ្ចឹងហ្នឹងហើយតោះតែថាណាឯណាជំទាវខាងកូនប្រុសទៀតបាទចេះឲ្យគុណប្រុសគុណស្រីកាហើយបានទីក្តីសុខរកទទួលទានមែនបានអូនណាចាចាំបន្តបងនៅនិយាយអូនអ្នកបន្តតាមក្រោយបងនឹងហើយចៃអងចៃសួរហងសួរសុខហងសុខផ្លែឈើបថាអាំងប៉ៅមកគូទុករៀបវិហៈមេគុលការគុណប្រុសកូនស្រីបានទីក្តីសុខមែនអើយមែនបើមែនទៅទុកវិញទុកក្រុមទុកតែណាតែណាតែដឹងអេទុកវិញទឹកទៅវិញដៃទៅទេចោះទៅចេញចាំងទៅអេបើដល់ក៏ថាពូក៏បាននិយាយសោដាក់គ្នាមកស្ទុះសិនចឹងទៅមកសោសោដាក់ញៀបសួរអូនហ៎ជំរាបសួរថាម៉េច Hello Hello បងអាយុតែគេគេបានមួយម៉ាត់ទៅតែគេលឺយូរគាត់ជំនឿចិត្តអីអាពីលីពីនគាត់គាត់និយាយអង់គ្លេសហ៎ពីលីពីនគេថាម៉េចពីលីពីនគេថាអាយើងសុខស្ដី Hello ហ្នឹងហើយ Hi Hi អេអឺ sorry មើលទៅអមមកអីអើឈ្មោះថុចអ្ហ៎ថុចចាថុចឈ្មោះថុចនឹងបានរូបរាងធាត់តែគាត់គោមវាថុចដែរថុចអាយុប៉ុន្មានឆ្នាំឯងអូន19រាល់ថ្ងៃនៅសិក្សានៅរៀននៅរៀនឆ្នាំទី1ហើយណាប់ទី1ហើយខាងអីដែរអូនថ្ងៃខាងអីដែរគ្រប់ក្រមខាងអីគ្រប់ក្រមគ្រប់ក្រមនឹងហើយវាសួរខ្មែរចិនខ្មែរខ្មែរឯងស្មាចិនមកអីដែរអូនអាចារ្យជា19ព្រោះថ្ងៃនៅសិក្សានៅរៀនអូអាជីវកម្មឯតខែហ្មងដែរអូនខ្លួនឯងចំណេញច្អត់ណាញ់បានហ្មងមួយខែ
កាត់ខ្លួនអាចទៅតខ្លួនដល់ធានប្រាប់ទេចាមកនឹងហើយហើយសុំជួយមួយម៉ាត់ណាព្រោះឃើញនាងកដាកាអញ្ចឹងមានអារម្មណ៍មិនដែរអូនចង់កាណាចង់កាដែរធម្មតាទេចង់កាដែរណាក៏មានគូដែរខាងនោះក៏មាន3នាក់ដែរអូនស្គាល់ខ្លួនមើលទៅណានឹងហើយពេញចិត្តម្នាក់ណាអីពេញចិត្តម្នាក់ណាយើងអែតគ្នាទៅអែតហើយយើងចាក់ថាអឺឆាថើយើងនិយាយតំណែងតំណងពីការងារអឺដល់ពេលបានសម្រេចកុំភ្លេចទេហាងបងក្រុមទេវតាមកកាត់ផកទីធ្វើចាសំអាងការស្័យតបបាទសំអាងការស្័យតបរចនាម៉ូតចាខាងស្ដាំដៃស្វាមីអីខាងស្ដាំដៃស្វាមីងប់ហើយខាងនេះស្ដាំដៃអូយមកអូយដល់ពេលទេវតាខ្ញុំចឹងថ្ងៃហ្នឹងអត់យកលុយឡើយអូទៅខាងស្ដាំដៃស្វាមីខាងខាងឆ្វេងដៃធ្វើមិនដែរទេអើកាំងឆ្វេងដៃស្វាមីអើចេះកែតួនណាស្អីនេះស្វាមីចាមកថ្ងៃហ្នឹងមានអារម្មណ៍មិនដែរបានឡើងទៅអីគេប្រយុទ្ធតកដាលទៅទៀតអាយចិត្តអាយចិត្តចាហ្នឹងឯងគូពុតប្រុសទីប្រុសចាគូបាទខាងឆ្វេងដៃធ្វើមិនទឹកពូអើបាទពូហ្នឹងឯងពូតែនេះគេឆ្លាស់វិញទៅចាអើខាងស្ដាំដៃអនាគតប្រគុណអនាគតអ្នកយាមប្រគុណអេប្រគុណអលិសាចាំឲ្យកូនកំឡោះចាស់ហៅកូនកំងថាប្រពន្ធសម្លាញ់មួយម៉ាត់ឲ្យផ្អែមដើម្បីបញ្ជាក់ក្តីសម្លាញ់នៅមុខជាប៉ាម៉ាក់ឯកឧត្តមលោកជំទាវទាំងអស់ថាគាត់ស្រឡាញ់គ្នាចាដល់ចិត្តចាស្រឡាញ់គ្នាយូរហើយមែនអូនបានឆ្នាំហើយ3ឆ្នាំចាប់ចិត្តស្រឡាញ់អ្នកនាងខាអ្នកនាងជាប្រពន្ធនឹងអូននឹងនាងកំពុងធ្វើអ្វីដែរគាត់កំពុងរៀននៅកូរ៉េពងរៀននៅកូរ៉េចាបងល្អណាស់បើអញ្ចឹងដើម្បីបញ្ជាក់សេចក្តីស្រឡាញ់ដែលយើងខំស្រឡាញ់យើងយូរ3ឆ្នាំហើយមិនទម្រាំម្ដងថ្ងៃហ្នឹងឥឡូវខ្លួនកំឡោះអាចហៅអូនស្រឡាញ់ឬក៏ប្រពន្ធស្រឡាញ់ភ្ញាក់ប្រាប់ភឿកិត្តិយសយើងបានអត់បើអញ្ចឹងសូមហៅមួយម៉ោងពុនស្រឡាញ់អត់ព្រោះហៅព្រោះតិចមើលអាចស្អែមណោះទៅញ៉ាំប្រពន្ធស្រឡាញ់ប្រពន្ធស្រឡាញ់ចិត្តបងអូអាយមែនអាឡើយកូនកំងចាឃើញតែស្វាយមួយគាត់មិញណាហើយលឺហើយចាប្តីសម្លាញ់ចិត្តអូនអូស្អាយតែគ្នាចាអាឡើយតាំងតិចទៀតតោះមកស្វាយទៅទៅចុងឃើញលឺតែប្តីសម្លាញ់ចិត្តអូនអាលឺចាហ៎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 ហ
ចាប្រិយសម្លាញ់ចិត្តអូនអូយចាអរគុណជូនដំណឹងនគុណដល់សក្កទេវរាជដាច់ទេវតាបងសូមយកបន្តតបតាណាឲ្យកត្រៃមាសក្រាស់ប្រាក់ហើយ